អ្នកទាំងអស់គ្នាប្រកាសជាបានដឹងហើយរូបសាស្ត្រស្ពាន់ទាំង12នៅយិនមិញយិនកាលពីកងទ័ពសម្ព័ន្ធបរទេសទាំង8វាយចូលបៃភីងធ្វើបាត់បង់ទាំងស្រុងក្នុងនោះរូបក្បាលខ្លាបានធ្លាក់នៅក្នុងដៃជនជាតិបារាំងអាល្លឺម៉ង់អង់គ្លេសតែទីចុងក្រោយគឺធ្លាក់នៅក្នុងដៃជនជាតិជប៉ុនយើងខ្ញុំសូមប្រកាសកម្មវិធីលក់ដេញថ្លៃចាប់ដើមតម្លៃដើម 50,000 ដេញថ្លៃម្ដង 10,000 សូមចាប់ដើម 60,000 60,000 60,000 អរគុណហើយអរគុណ 70,000 70,000 អរគុណ 80,000 មានអ្នកណាឲ្យលើពី 80,000 ទេសូមអញ្ជើញ 100,000 លោកខាងនោះដេញថ្លៃ 100,000 មានអ្នកណាលើពី 100,000 ទៀតទេ 13,000 13,000អ្នកស្រីខាងនោះដេញថ្លៃ 130,000 ហើយមានលើពី 130,000 ទេ 130,000 ម្ដង 130,000 ពីរដង 130,000 បីដង 200,000 200,000ណា 200,000 អូ 200,000 200,000 លោកផានអរគុណតាមច្បាប់ទម្លាប់លោកផានត្រូវបង់ប្រាក់កក់ 90% ជាមុនហើយពេលដែលបញ្ជាក់ច្បាស់លាស់ហើយនោះយើងនឹងប្រគល់ក្បាលសត្វនេះឲ្យទៅលោកដោយផ្ទាល់ដៃបន្ទាប់មកលោកនឹងបង់ 100% ហើយនៅសល់នោះគឺតើមានបញ្ហាទៀតទេមានបញ្ហាមានបញ្ហាអីទៅនៅបងនេះខ្លាំងខ្លាយហាលោកជំនាញរបស់យើងស្ទាត់ជំនាញដាច់ខាត់មិនលក់របស់ខ្លាំងខ្លាយទេកុហកតាមដែលយើងដឹងណាហាងលក់ទំនិញព្រឹត្តិការណ៍ពាវត្ថុមានសុវត្ថិភាពយករបស់មកតាំងនេះគឺសុទ្ធតែជារបស់ខ្លាំងខ្លាយមែននេះលោកផានពិតជាជើងឯកមែនខ្ញុំចង់មើលរបស់សុនតែវាមិនត្រប់នឹងច្បាប់ទម្លាប់ទេសំបីតែទំនិញចេញមួយផ្លែក៏គេអាចកាត់នៅក្នុងដៃបានដែរហេតុអ្វីបានជាទំនិញ 200,000 មិនអាចពិនិត្យមើលបានអឺលោកផានណាពីថ្ងៃក្រោយរបស់សុននេះនឹងខ្លាយទៅជារបស់លោកហើយអញ្ចឹងពូលោកត្រូវការពីសុវត្ថិភាពរបស់នេះយ៉ាងម៉េចទៅហាពូយើងមានប្រព័ន្ធការពារយ៉ាងម៉ឹងម៉ាត់ຫມត់ចត់យើងមានទូដែកជាប់សោ3ជាន់ហើយព្រមទាំងមានអ្នកប្រចាំការ24ម៉ោងទឹកក៏ហូរចូលមិនបានដែរកុំព្រួយបើសិនជាមានមនុស្សប្រើវិធីចម្លែកមកលួចញួរគាត់ទៅម៉េចវិធីចម្លែកស្អីទៅបើសិនជាគេបន្លំជាមនុស្សម្នាក់ហើយបន្លំចូលមកយកតំណែងនេះតើគិតយ៉ាងម៉េចហើនោះដូចជាផ្ដាស់ពេកហើយមានតែកេះទេនឹងមានពូឯងមើលក្បាលសត្វរបស់យើងមិនស្រួលបានអ
ាន់នៅខាងក្នុងទីបានគាត់មិនទាន់ចេញមកទេហ៎ទៅណាហើយហ៎មានអ្នកណាចូលមកទេគឺលោកផានលោកផានណាចាប់ឡើងទៅឲ្យគេតាមចាប់មនុស្សធន់ភ្លាមទៅលេខចូលលេខចូលខ្ញុំគឺជាអ្នករងគ្រោះមានគេបន្លំខ្ញុំមានគេចាប់ជំរិតខ្ញុំលេខចូលលេខខ្ញុំកុំផ្ដេសផ្ដាសអនលេខខ្ញុំទៅលេខខ្ញុំមនុស្សធម៌នេះគឺតែងតែអញ្ចឹងឯងកុំផ្ដេសផ្ដាសណោះអេលោកសង្ហាកំអល់ទៅណាអ្នកចាំផ្លេតចាំផ្លេតណាបងសង្ហាយកនេះមកផឹកស្រាកំដរខ្ញុំបានទីសាច់គង្គខ្ញុំនេះគឺមិនអាចលេបចូលសាច់កងានទាំងមូលបានទេអេអើឯងគឺជានិយាយបានច្បាស់នោះទេអាពោះជ្រូកនោះបានមិនសមអឺខ្ញុំដូចជាធ្លាប់ឃើញមុខលោកម្ដងគឺក្បាលខ្លាមែនដែរទេស្ទួយត្រីគឺបានតែក្បាលត្រីទេរឿងអ្វីបានក្បាលខ្លានោះកុំនិយាយច្រើនមកតាមខ្ញុំមកខ្ញុំដូចអត់ស្គាល់លោកទេប៉ុន្តែខ្ញុំស្គាល់លោកលោកឈ្មោះពូយីហានជាអនិកជនមកពីប្រទេសម៉ាឡេជាសាស្ត្រាចារ្យផ្នែកស្រាវជ្រាវគីមីសាស្ត្រមហាវិទ្យាល័យយិនលូគ្មានការងារជំនាញគឺលួចតែប៉ុណ្ណោះលោកតាមដានខ្ញុំរហូតតែខ្ញុំមានគូប្រចាំចិត្តរួចទៅហើយលេសិនណាណាហ្វៀមเนี่ย
បើមិនជាកាអូបើខ្ញុំស្មានមិនខុសទេអ្នកទាំងអស់គ្នាគឺជាកងជំនួយមែនទេទីបំផុតគឺបានស្គាល់អ្នកទាំងអស់គ្នាហើយកុំនិយាយវែងឆ្ងាយប្រវត្តិរបស់លោកពួកយើងស្រង់ជ្រាវបានច្បាស់ណាស់ថ្ងៃនេះអញ្ជើញលោកមកគឺចង់ឲ្យលោកលួចរបស់មួយយ៉ាងអូអ្នកទាំងអស់គ្នាគឺទំលាប់តែយកខ្នោះមកទទួលភ្ញៀវបែបនេះខ្ញុំនឹងឲ្យតម្លៃខ្ពស់ដល់លោកខ្ញុំធ្វើការមិនព្រោះតែប្រាក់ទេគឺព្រោះតែចំណូលចិត្តលោកហ្វូខ្ញុំសួរលោកតើមើលលោកចាប់ចិត្តនឹងអ្វីខ្លះនាងដឹងទេបើសិនជានាងស្លៀកពាក់ឲ្យបានសិចស៊ីបន្តិចខ្ញុំហ៊ានធានាថានាងអាចធ្វើឲ្យឡានឈប់នៅនឹងកន្លែងយ៉ាងតិច40គ្រឿងកុំនិយាយប្រេះផ្ដាស់មកខ្ញុំត្រូវការឡាន40គ្រឿងខ្ញុំនឹងធ្វើយ៉ាងនេះបើសិនជាខ្ញុំយល់ព្រមវាដូចជាមិនគប្បីចំពោះមុខខ្ញុំហ៎យល់ទៅតាមស្ថានភាពបច្ចុប្បន្នលោកគ្មានសិទ្ធិអីបដិសេធនោះទីបើខ្ញុំបដិសេធខ្ញុំសម្លាប់លោកមើលទៅខ្ញុំមានតែជំរឿតែមួយទេខ្ញុំបដិសេធខ្ញុំសំណាស់ស្រីស្រីមកគំនិតមកហាញខ្ញុំខ្ញុំសួរលោកជាលើកចុងក្រោយតើលោកព្រមឬក៏មិនព្រមអាយយនាងរឧត្តមជាម្ដាយខ្ញុំទៅទៀតណាបាញ់មកបាញ់មកបាញ់ខ្ញុំមក32 1មកតាលោកពិតជាមិនខ្លាចស្លាប់មីខ្លាចរឿងអីមិនខ្លាចក្រុមជំនួយរឿងអ្វីសម្រាប់រិះត្រឹមត្រូវនោះអ្នកទាំងអស់គ្នាប៉ិនប្រែងជួយខ្ញុំមកទីនេះបានន័យថាអ្នកទាំងអស់គ្នាគឺពឹងខ្ញុំទៅលួចរបស់នោះមិនធម្មតាទេគឺមានតែខ្ញុំទេទើបអាចធ្វើបាននិយាយទៅម៉ូណាអ៊ីប៉ាពីលុននៅអឺរ៉ុបឬមួយក៏ត្បូងពេជ្រដែរមានតម្លៃជាងឯងនិយាយទៅទៀតវាតែតើដល់វាសនាជនជាតិចិនទាំងមូលថាម៉េចអ្នកទាំងអស់គ្នាធ្វើការបបរាជាតិមិនក៏មិនប្រាំមុនបន្តិចមកដើម្បីជាតិខ្ញុំមិនបដិសេធនោះទេពិតមែននេះខ្ញុំមិនដាច់ខុសទេជាពិសេសគឺនាងណាដែលអាចធ្វើឲ្យឡាន40គ្រឿងឈប់នៅតាមផ្លូវខ្ញុំនិយាយតាមត្រង់តែម្ដងចាពួកយើងគឺកងជំនួយប្រឆាំងពួកឈ្លានពានកិច្ចការលំអិតមិនអាចជម្រាបបានទេប៉ុន្តែឥឡូវនេះពួកខ្ញុំត្រូវការឲ្យលោកជួយអើធ្វើយ៉ាងនេះត្រឹមត្រូវណាស់ប្រុសគេចូលចិត្តណាស់មានស្រីស្រីត្រូវការខ្លួនឯងនោះបានន័យថាលោកយល់ព្រមហើយលក្ខខណ្ឌមានតែមួយទេប្រាក់គ្មានបញ្ហាហេមានពិតជាមនុស្សស្រីឆាប់ភ្លេចមែនណោះលោកត្រូវការអីខ្ញុំត្រូវការទៅមង្គុនទ្រាំមិនបានទេលោកប៉ុនណាលោកប៉ុនណាមកខ្ញុំត្រូវការស្រែកខ្នោះបន្តិចណាហើយទៅទៅឲ្យខ្ញុំលេខនំដាក់ខោហើយណែហេអាចអាចធ្វើអីណែកុំភ័យអីខ្ញុំទៅបត់ជើងខ្ញុំនឹងធ្វើដូចជាដើមមិញណាចូលទៅបាទអ្ហ៎ប៉ុនណាខ្ញុំមានបរិយម្ដាមជួយឲ្យខ្ញុំតិចផងណាទ្រាំមិនបានទេណាជួយផងទៅណាណាអត់ណា
អញ្ចឹងអរគុណមិនក៏តែរើផ្ទះអញ្ចឹងយើងអត់មានទៀមទាថ្លៃបន្ទប់ឯងទេណាខ្ញុំក៏មិនដាច់ចិត្តដែរប៉ុន្តែខ្ញុំមិនចាត់ចែងមិនបានទេហាគេទីបំណុលឯងហ៎ពីបាជាងទីបំណុលទៅទៀតណាលោកតាកែត្រូវការម៉ាសាទេអូទេទេលោកតាកែត្រូវការម៉ាសាទេលោកតាកែម៉ាសាទៀតតើយុយហាមូនីខ្ញុំមកទីនេះខ្ញុំមិនប្រាររបស់ខ្លាញ់ខ្លាយទេទុកជាអនុស្សាវរីយ៍ទៅចោះណាអ្នកណាហឹមកំរត់ឆាប់រត់អីអីអើចេញហឹមហិចកំរំខានយើងថយណាអីណែណែណែកញ្ញាទៅណាកំរំខានយើងអេបញ្ញាទៅណាលោកតាកែមួយនេះខ្ញុំមកទៅនេះណាយកទៅអូយអរគុណអេអេហេណែណែលោកតាកែត្រូវការម៉ាសាថយចេញឆាប់សិនឆាប់សិនអើយណ៎នារីចូលចិត្តសមាសម័យឲ្យទៅនាងណាកំណាមខ្ញុំមើលមិនយល់ទេនៅពេលដែលនាងមើលយល់ហើយនាងប្រកាសជាដឹងថាអ្វីដែលជាស្នេហាហើយលីអើយថ្ងៃក្រោយជួបគ្នាណាណែតាណាវិញនឹងហុងវីឡាទៅដល់កន្លែងដែលគ្មានណារោយើងឃើញណាកំរត់កំរត់ពួកនាងជាអ្នកដតីហេតុអីបានជាជួយគេគេធ្វើឲ្យខ្ញុំសប្បាយចិត្តខ្ញុំនឹកថាគេជាព្រះនារីទេប្រហ្នាគេមិនព្រះនារីនោះមានប្រាក់ទៅម៉ាសាប៉ុន្តែគ្មានប្រាក់បងបន្ទប់គេឲ្យប្រាក់ខ្ញុំទៅព្យាបាលជំងឺដូច្នេះគេល្អនឹងខ្ញុំនេះនឹកថាគេរកស៊ីស្អីដែរទេគេជាចោតឈប់សង្ឃឹមគេទៀតទៅគេជាចោតប្រកាន់សច្ចៈធម៌គេសង្ហានណាមើលតើយើងមើលស្រាលឯងពេកហើយខ្ញុំឲ្យតម្លៃឯងខ្ពស់ពេកហើយខ្ញុំស្មានថាឯងរត់ផុតពីកណ្ដាប់ដៃយើងបាត់ទៅហើយឯងភ្លេចហើយយើងនៅក្នុងដៃរបស់ឯងយើងរត់បានពីរលើកទៅហើយតើគ្មានលើកទី3ទេប៉ុន្មានណាប៉ុន្តែយើងមានអារម្មណ៍ថារត់រួចឯងកំពុងតែយល់សប់ហើយខ្ញុំសុំមួយនាទីខ្ញុំធានាថាឯងប្រកាសជួយបើខ្នោះឲ្យខ្ញុំម្ដងទៀតមិនជឿតើមែនទេនឹង59វិនាទីថ្ងៃនេះញ៉ាំអាហារពេលព្រឹកនៅ55វិនាទីមានដឹងទេអាហារពេលព្រឹកសម្រាប់មនុស្សគឺមានសារៈសំខាន់ប៉ុណ្ណាមិនញ៉ាំអាហារពេលព្រឹកគឺគ្មានកម្លាំងទេគ្មានកម្លាំងគឺមិនអាចចាប់បាន57វិនាទីហើយពួកយើងមិនតន់ដឹងចាញ់ឈ្នះទេឥឡូវនេះគឺពួកយើងវាយគ្នាម្ដងទៅមើលបើខ្នោះនេះទៅ
បើមិនចឹងទេគេយល់ច្រឡំថាយើងគឺជាសង្សារនឹងគ្នាណាមានសង្សារដូចជាឯងចឹងរឹងរូសណាស់ហើយតើឯងដូចជាឪពុករបស់ឯងឬមួយក៏ដូចម្ដាយឯងដែរមានស្នេហាម៉ែកូនទេឯងមានសង្សារទេនឹងកុំនិយាយពីម្ដាយយើងកុំនិយាយពីរឿងសង្សារគឺនិយាយពីម្ដាយរបស់26វិនាទីម្ដាយរបស់ឯងចូលចិត្តសង្សារឯងទេយើងបាននិយាយហើយកុំនិយាយម្ដាយយើងខ្ញុំនិយាយពីរឿងសង្សាររបស់លោកគឺមិនមែននិយាយពីម្ដាយទេ26វិនាទីគេថាសង្សារម្ដាយគឺជាបញ្ហាស្មុគស្មាញបំផុតនៅក្នុងលោកនេះ15វិនាទីខ្ញុំត្រេកតែចំណាយមនុស្សដែលមានម្ដាយបង្កើតកាសតែគ្មានណាអប់រំបាត់មាត់អូយអូស្រួលណាស់មកបាយជាមួយខ្ញុំមកចាំមិនខ្លាញ់ម្ដាយលោកមិនទោះតាមមែនទេហ្នឹងមកអូពួកយើងវាយឲ្យអស់ចិនមួយនាទីគឺល្មមហើយដើម្បីបានជលោកលោតទឹកនេះគឺជាលើកទី3ហើយបាយបាយយីហានយើងខានជប់គ្នាយូរហើយលោកអំណងហើយដើម្បីបានជលអំណងដឹងថាខ្ញុំឡើងលើភ្នំខាងសៀងហ៎ពួកយើងនៅសហរដ្ឋអាមេរិកផ្ញើសារមកនៅក្នុងសប្តាហ៍ក្រោយគឺមានការតាំងពិព័រណ៍នៅវត្ថុបុរាណរបស់ស្ដេចហ្វាឡោមនុស្សដែលចូលចិត្តគឺប្រកាសជាទៅខ្ញុំនឹងថាម្នាក់នោះគឺមិនមែនជាមនុស្សឆ្លាតដូចជាលោកទេអាកុលខ្លាមែនទេការពិតគឺជាមនុស្សល្អគេគ្រាន់តែទទួលបញ្ជាសារលបងពីសោតឯកតែប៉ុណ្ណោះធ្វើឲ្យត្បិតតែខ្ញុំជាទីប្រឹក្សានៅក្នុងសមាគមជំនួយក៏ប៉ុន្តែមនុស្សដែលយើងជ្រើសរើសក៏ត្រូវការយកចិត្តទុកដាក់ដែរហើយនេះហើយយើងឲ្យកូនខ្លាមកសាររបស់ពីលទ្ធភាពរបស់ឯងលោកអំណងទីបំផុតខ្ញុំគឺជាមោទនភាពរបស់លោកអំយើងមិនចង់បានមោទនភាពទេតែយើងចង់បានមនុស្សដូចជាឯងអញ្ចឹងហ៎បានហើយហ្វូយិហានតផតក៏ជារឿងល្អដែរហេតុអីទៅឯងស្មានថាលោកនងឲ្យគេចូលមកសមាគមជំនួយគឺដើម្បីជួយលើកកម្ពីស្រ័យទួលឯងគេតាមពិតគាត់ចង់ពង្រីកកម្លាំងរបស់គាត់នៅក្នុងកងជំនួយយើងឲ្យដណ្ដើមយកសមាគមទាំងមូលជាជំហានជំហានគាត់ក៏មិនមែនជាមនុស្សសុខចិត្តធ្វើជាទីប្រឹក្សាដែរតែលោកនឹងមិនមែនជាមនុស្សប្រើល្បិចទេគាត់ស្មោះនឹងជាតិណាកូនខ្លាគំនិតអញធម្មតាពេកហើយសភាពការពេលនេះជ្រួលច្បល់ណាស់ម្យ៉ាងទៀតបកចិត្តនិយមនិងបកតស៊ូសហការគ្នាធ្លាប់មានរឿងច្រើនហើយក្នុងនេះមានល្បិចអីខ្លះក៏យើងមិនដឹងពួកគេអាចបំបាំងខ្លួនបានទេមិនមែនបំបាំងខ្លួនទេគឺបង្កប់ខ្លួនលោកអំណងអរគុណលោកអំហើយដែលជាចានលើខ្ញុំណាតែខ្ញុំចូលចិត្តនៅតែម្នាក់ឯងមិនចង់ឲ្យគេបញ្ជាលើខ្ញុំនោះទេយើងស្គាល់ឯងតាំងពីតូចរហូតដល់ធំយើងយល់ពីឯងឯងបន្តកាងយកពុករបស់ឯងនឹងទ្រព្យសម្បត្តិតែមួយយប់គឺឯងបានបញ្ចប់ទៅហើយរឿងទាំងអស់នេះយកទ្រព្យសម្បត្តិចែកឲ្យទៅកម្មករគឺព្រោះតែសប្បាយចិត្តមែនទេហ៎អើយប៉ុន្តែជាតិមានការលំបាកមនុស្សម្នាក់គឺត្រូវតែបំពេញតួនាទីរបស់ខ្លួនគឺដូចជាឪពុករបស់ឯងអញ្ចឹងថ្មីត្បិតគាត់អ្នកមានកពូលតែគាត់មិនដែលអាខាននៅក្នុងការឧបត្ថម្ភសង្គ្រោះជាតិទឹកចិត្តស្នេហាជាតិរបស់គាត់នេះឯងគឺមិនចង់បន្តទេ
តើមែនដែរទេមនុស្សម្នាក់ម្នាក់មានវិធីស្នេហាជាតិរបស់ខ្លួនគឺដូចជាស្រឡាញ់មនុស្សស្រីអញ្ចឹងណាគឺមិនទាន់ចាំបាច់រៀបការមិនរៀបការជាមួយនឹងនាងមិនមែនបានន័យថាមិនស្រឡាញ់នាងទេប៉ុន្តែមនុស្សស្រីនេះក៏ពោលត្រូវការឯងនៅក្នុងលោកនេះមានមនុស្សប្រុសច្រើនណាស់មិនចាំបាច់ជ្រើសរើសខ្ញុំទេតើប្រកាសជាឯងហេតុអីទៅយើងមិនចង់ឲ្យអ្នកដទៃស្លាប់ដោយអត់ប្រយោជន៍បាននេះថាម៉េចកិច្ចការនេះគ្រោះថ្នាក់ណាស់មានតែមនុស្សហ៊ានប្រថុយដូចជាឯងទេទើបអាចដកខ្លួនបានលោកមកត្រង់ណាទៅឯងមានដែរស្គាល់កាស៊ីណូម៉ុងទីកាឡូទីនោះហើយគឺជាវាមានបីសាយដែលពោពេញដោយកលឹះយន្តសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត